Rung phụp nà tì bòm phật nì bèc mì tù tùl bàn đàm nọ sài hai đòi lôk bàn bạp dàng chbà chbà thà. Tăng ngày nì đà ra khẩn plain lôk chèm chàn đà ra hào lôk bèc mì bàn bọc hò xa mùi kìa nông khuôn bòm nong chong bạp đòl bòm ôn bèn bèn tạc ọ. Đà bàn sqo rụp lôk nâng bàn tù sàn đà ra khẩn plain xâm đánh ao bàn chìa thà. Lôk bà hào chìa lìa chốp hào đòi xa ta xâm biệt. ក្រោយពេលដែលលោកបានធ្វើការបង្ហោះសារដូច្នេះហើយភ្លាមៗនោះលោកតាហ្វៃទ័របានធ្វើការបង្ហោះសារថានីបែបមីចង់ចាក់ចេញគឺជាការពិតបាត់ដោយសារសម្ពាធពីអ្នកគ្រប់គ្រងខាងលើមេធំចំពោះរូបលោកតតក៏បន្តនៅគ្រប់គ្រងក្រុមកំ្លែងដែលនោះទេបន្តពីបានធ្វើការស្រស់ស្រួលគ្នាហើយនោះ ดารากําไพรในแบบมีก็บานเอาดังเตียถามจูนดํานังบ้องๆทั้งอักเนียซีทีเอ็นบานดอสไรสํารวลดอลខ្ញុំព្រមទាំងបុគ្គលិកនិងក្រុមការងារហើយអរគុណបងប្អូនទាំងអស់គ្នាក្រុមហ៊ុនបានស្នើឲ្យខ្ញុំលុបផុសវិញអរគុណក្រុមហ៊ុនសម្រាប់ដំណោះស្រាយសម្រាប់បុគ្គលិក គូបញ្ជាផងដែរថានេះគឺជាការសារទាំងស្រុងដែលលោកបានធ្វើការបង្ខោះលើកមុនដែលមានអត្តន័យបែបមេថាខ្ញុំប្រហែលជាត្រូវឈប់ពីស៊ីធានហើយបងប្អូនបើមិនក្រុមហ៊ុនដកខ្ញុំចេញក៏ខ្ញុំឈប់ដោយខ្លួនឯងដែរដោយសារខ្ញុំមិនពេញចិត្តការដឹកនាំរបស់អ្នកគ្រប់គ្រងថ្មីខ្ញុំមិនចង់ចាក់ចេញពីស៊ីធានដែលជាផ្ទះដែលជាកន្លែងផ្ដល់កំណើតសិល្បៈឲ្យខ្ញុំនោះទេ តែ ខ្ញុំ សុខ ចិត្ត ចេញ មុខ តបានៅរឿងដែលរឹតបន្តឹងតែងពេក ធ្វើ ឲ្យ បុគ្គលិក មាន សម្ពាធ សង្គម ថា ការ ជប់ របស់ ខ្ញុំ និង អ្នក កំ្លែង ផ្សេង ទៀត អាច ធ្វើ ឲ្យ អ្នក គ្រប់ គ្រង ថ្មី គាត់ មាន ការ បន្ទុ បន្ថយ នៅ លើ ច្បាប់ ថ្មី ដែល តឹង រឹង របស់ គាត់ ខ្លះ ដើម្បី បុគ្គលិក ដែល នៅ គាត់ បាន សុខ សប្បាយ មិន សូវ មាន សម្ពាធ ជា ខ្លាំង សូម អរគុណ បាទ លើ ដំណឹង បាទ គួរ ចាប់ អើល បាទ លោក បាទ ពាក់ មី បាទ បង លា ចាក់ ពី បាទ ស៊ីធាន នោះ ដោយ សារ តែ មាន បាទ អ្នក គ្រប់ គ្រង ថ្មី មាន ការ បាទ តឹង រឹង ឥឡូវ នេះ ការ តឹង រឹង របស់ អ្នក គ្រប់ គ្រង ថ្មី នោះ បាន បាទ ដោះ ស្រាយ គ្នា ហើយ បាទ ព័ត៌មាន មាន តែ ប៉ុណ្ណេះ សូម ប្រិយ មិត្ត ពុក ម៉ែ បង ប្អូន កុំភ្លេច បាទ ចុច like subscribe និង share និង សញ្ញា រូប ប៉ណ្ដឹង បាទ ដើម្បី ទទួល បាន នូវ ព័ត៌មាន ថ្មី ៗ ជារៀង រាល់ ថ្ងៃ បាទ សូម អរគុណ និង សូម ជម្រាប លា